លោកជិបដែលតាក់ទងទៅនឹងស្ត្រីតើតាក់ទងទៅនឹងការសម្រាលវិញតើការសម្រាលកូនបែបធម្មជាតិហើយនិងការសម្រាលកូនបែបផ្ទះកាត់នោះតើវាមានភាពខុសគ្នាយ៉ាងម៉េចដែរបាទការសម្រាលកូនតាមបែបធម្មជាតិនិងតាមការវាកាត់នឹងគឺខុសគ្នាមួយគឺយើងទុកឲ្យទារកនឹងគឺថាវាសម្រាលចេញមកតាមផ្លូវធម្មជាតិយើងបាទហើយនឹងមួយទៀតគឺយើងសម្រាលដោយការវាកាត់វាស្បែកពោះបើកយកចោះស្បូនយើងទាញយកកូនចេញបាទហើយចំពោះគុណសម្បត្តិហើយនឹងគុណវិបត្តិគឺវាខុសគ្នាផ្សេងៗតាមនីតិវិធីតាមនីតិវិធីហ្នឹងហើយបើសិនជាយើងធ្វើការសម្រាលតាមធម្មជាតិគឺធ្វើឲ្យមានផលគុណសម្បត្តិពូនិយាយពីគុណសម្បត្តិមុនចា៎គុណសម្បត្តិក្នុងការសម្រាលធម្មជាតិហ្នឹងគឺថាធ្វើឲ្យកូននោះវាមានសុខភាពល្អបើសិនជាកូនវាអត់ខ្សោយទេគឺថាយើងអាចសម្រាលបានលឿនយើងតាមដានបានត្រឹមត្រូវគឺកូននោះវាមានសុខភាពល្អណាវាទទួលបាននៅភាពស្មខ្ពស់ដោយសារវាទទួលបានបាក់តេរីល្អពីម្ដាយហ្នឹងនៅពេលដែលសម្រាប់តាមផ្លូវក្រោមហ្នឹងយើងធ្វើឲ្យកូនហ្នឹងមានសុខភាពល្អហើយចំពោះម្ដាយគឺថាគាត់មិនទៅធ្វើការថែទាំខ្លួនហ្នឹងយូរបាទគាត់ឆាប់ប្រសើរមកវិញក្រោយពីសម្រាលហើយមួយទៀតគាត់អត់ទៅគាត់អត់ចំណាយពេលវេលាក្នុងការសម្រាលនៅក្នុងពេទ្យយូរហើយគាត់អាចមានកូនឬបើថាគាត់មិនទាន់មានកូនគាត់អាចពាក្យកំណត់អីតាមគាត់យ៉ាងនេះតែបើសិនជាគាត់ពាក្យហើយគាត់នៅផ្លាត់ស្នៀតគាត់ចង់បានអីវាយើងអាចមិនសើគាត់មិនសើមានការព្រួយបារម្ភពីការមានទីពោះឬក្រោយហ្នឹងហើយចំពោះការវាកាត់វិញបាទចំពោះការវាកាត់លោកគ្រូនិយាយអំពីគុណសម្បត្តិគុណសម្បត្តិនេះគឺថាឲ្យស្ត្រីហ្នឹងគាត់អាចជួយយើងអាចជួយស្ត្រីហ្នឹងឲ្យគាត់កើតកូនបានលឿនមិនរងចាំការឈឺពោះបបាក់យូរហើយនឹងមានភាពប្រឈមនៅក្នុងការលំបាកឬក៏ភាពប្រឈមក្នុងកូនខ្សោយឬក៏ម្ដាយខ្សោយហ្នឹងហើយហើយវាអាចជួយបានភ្លាមបាទថាម្ដាយកូនខ្សោយម្ដាយហត់ថប់ទាំងហក់ពិបាកភ្លាមគឺថាយើងអាចជួយធ្វើការវះកាត់ទាញកូនបានយកចេញមកកើតបានភ្លាមគាត់បានធូរស្រាលប៉ុន្តែទន្ទឹមនឹងគុណសម្បត្តិទាំងអស់នេះក៏មានគុណវិបត្តិដែរដូចជាគាត់ត្រូវការធ្វើការថ្ងោមខ្លួនគាត់ត្រូវធ្វើការរក្សាសុខភាពគាត់ទំនាំបានប្រសើរមកវិញបាទដោយសារពេលវះកាត់វាច្រើនតែបាក់ឈាមច្រើនបាក់ឈាមច្រើនអញ្ចឹងទំនាំគាត់បានប្រសើរគាត់ត្រូវការថែទាំខ្លួនហើយគាត់ត្រូវការសម្រាប់ពេទ្យយូរហ្នឹងនេះជាគុណវិបត្តិហើយមួយវិញទៀតគាត់មានស្នាមថ្នេរនៅលើស្បូនគាត់មានស្នាមថ្នេរនៅលើពោះគាត់មានស្នាមថ្នេរនៅលើស្បូនអញ្ចឹងវាអាចឲ្យគាត់មានការបារម្ភក្នុងការដែលគាត់មានទីពោះលើក្រោយឬក៏គាត់ឆាប់មានទីពោះពេកហើយបើសិនជាវាមានភាពនឹងថាភាពសោយចុះបើមានស្ថានភាពសោយខ្លាំងគឺនៅពេលណាដែលវាមានភាពរយតិចទេបាទមិនដែលគាត់គ្រូជំនាញជូនដែរគឺថាពេលដែលវាមានភាពសោយខ្លាំងនៅពេលទៅមុនលើក្រោយវាអាចកូននឹងឬក៏សក់ទៅតោងនៅចំលើថ្ងៃអញ្ចឹងគាត់អាចប្រឈមមុខជាមួយនឹងគ្រោះថ្នាក់ហ្នឹងខ្ពស់បាទនេះហើយជាគុណវិបត្តិដែលកើតឡើងដោយការសម្រាលដោយវាខានប៉ុន្តែយើងខ្លៅខ្លាំងខ្លាំងបាទរវាងគុណសម្បត្តិនិងគុណវិបត្តិអញ្ចឹងបានជាខ្ញុំជម្រាបថាគុណការវះកាត់ឬក៏ការសម្រាលតាមធម្មជាតិនេះវាមានគុណវិបត្តិនិងគុណសម្បត្តិផ្សេងៗគ្នាចាចាលោកជិតតាក់ទងទៅនឹងការសម្រាលកូនបែបធម្មជាតិគឺ
ស្ត្រីគឺអាចយកមានកូនប្រមាណក៏បានដែរប៉ុន្តែសម្រាប់ការវះកាត់វិញតើស្ត្រីគួរតែអាចថាមានកូនប្រមាណទៅដោយសារតែភាពជំនាញនិងភាពប៉ិនប្រសប់របស់គ្រូពេទ្យក៏ដូចជាការវិវត្តណានៃវិទ្យាសាស្ត្រទៅអញ្ចឹងការវះកាត់ឥឡូវវាមិនសូវជាមានការប្រឈមទេនឹងហើយអញ្ចឹងស្ត្រីគាត់អាចធ្វើការវះកាត់បានច្រើនដងបាទមានអាចបាន3ឬក៏4ដងឬក៏5ដងទៅតាមភាពចាំបាច់នៅក្នុងជំងឺដែលគាត់ត្រូវធ្វើណាប៉ុន្តែកាលណាយើងវះកាត់ម្ដងវាត្រូវមានភាពប្រឈមខ្ពស់ម្ដងកាលណាវះកាត់កូនលើកទី2ត្រូវប្រឈមខ្ពស់បន្តិចណាកាលណាការវះកាត់ច្រើនដងអញ្ចឹងអាការប្រឈមនឹងគ្រោះថ្នាក់នឹងស្ថានភាពសុខភាពរបស់គាត់នឹងក៏ចេះតែកើនតាមនឹងដែរនឹងហើយប៉ុន្តែបើសិនយើងអាចសម្រាប់តាមធម្មជាតិបានយើងមានកូនច្រើនក៏យើងអត់សូវបារម្ភប៉ុន្តែបើច្រើនពេកវាប្រឈមដូចគ្នាដែរការសម្រាប់តាមធម្មជាតិក៏មានភាពជន់ដែរកាលណាមានកូនច្រើនពេកសម្រាប់ច្រើនដងពេកគូពេទ្យនឹងឆ្មបក៏បារម្ភដូចគ្នាគឺអាចប្រឈមជាមួយនឹងសុខភាពខ្សោយអាចធ្លាក់ឈាមអីអញ្ចឹងចា៎នឹងហើយដូចជាបាត់ជំនាញជួនគឺទាំងគុណសម្បត្តិនិងគុណវិបត្តិតទៅទៅនឹងការសម្រាប់កូនបែបធម្មជាតិនិងគុណសម្បត្តិនិងគុណវិបត្តិនៃការសម្រាប់កូនបែបវះកាត់ប៉ុន្តែចង់ដឹងថាតើស្ត្រីនៅពេលណាដែលគួរតែសម្រាប់កូនបែបធម្មជាតិនៅពេលណាដែលអាចគួរសម្រាប់កូនបែបវះកាត់នេះបាទអញ្ចឹងខ្ញុំបាទនឹងជម្រាបជូនបាទអញ្ចឹងហើយបានជាខ្ញុំមិនបានរៀបរាប់ពីគុណសម្បត្តិនិងគុណវិបត្តិនៃមួយមួយនៃផ្នែកសម្រាប់តាមធម្មជាតិក៏ដូចជាការវះកាត់អញ្ចឹងហើយគាត់ថាសំណុំពោឲ្យខាងគូពេទ្យជាផ្សេងទៀតគូពេទ្យឯកទេសគូពេទ្យអនុវត្តខាងផ្នែកសម្ភពហ្នឹងមុននឹងយើងធ្វើការវះកាត់ឬក៏យើងសម្រេចចិត្តឲ្យស្ត្រីគាត់កើតនៅតាមធម្មជាតិហ្នឹងគឺយើងត្រូវជួយបាទយើងត្រូវគោរពទៅតាមគោលការណ៍ណែនាំក៏ដូចជាទៅតាមពិធីសាឬក៏ទៅតាមការកំណត់នៃការប្រើប្រាស់នៅក្នុងផ្នែកសម្ភពណាឲ្យបានត្រឹមត្រូវដើម្បីចូលរួមណាជួយលើកទឹកចិត្តស្ត្រីដែលគាត់ក្នុងករណីដែលគាត់ធម្មតាគាត់ជាពោះធម្មតាយើងជួយលើកទឹកចិត្តគាត់ជួយណែនាំបញ្យលគាត់ណាធ្វើម៉េចឲ្យគាត់ទទួលបាននៅភាពកក់ក្ដៅនៅផាសុខភាពហើយឲ្យគាត់មានប្រតិកម្មមានកម្លាំងចិត្តក្នុងការតស៊ូសម្រាលដោយតម្រូវទៅតាមធម្មជាតិណាដែលគាត់ប្រកបដោយសុវត្ថិភាពដើម្បីឲ្យចូលរួមដើម្បីចូលរួមទាំងអស់គ្នាឲ្យកាត់បន្ថយនៅអត្រាវះកាត់ឲ្យបានច្រើនដើម្បីយើងឲ្យគាត់អាចសម្រាប់តាមធម្មជាតិបានច្រើនហើយអត្រាវះកាត់ហ្នឹងឲ្យបាននៅក្នុងកម្រិតមួយសមស្របតាមការណែនាំហ្នឹងហើយពួកអីយើងដឹងហើយថាការសម្រាលដោយវះកាត់វាមានជាប្រឈមអញ្ចឹងយើងគួរតែធ្វើការសម្រាលដោយវះកាត់តែក្នុងករណីដែលយើងអស់លទ្ធភាពនៅក្នុងការតស៊ូនៅក្នុងការជួយស្ត្រីឲ្យគាត់មានកម្លាំងចិត្តកើតាមធម្មជាតិកើតាមផ្លូវក្រៅហើយនឹងគោរពទៅតាមតែការកំណត់ការប្រើប្រាស់នៅក្នុងការវះកាត់បាទករណីដែលថាចាំបាច់ត្រូវធ្វើការវះកាត់ជាមនុស្សចាំយើងធ្វើការចា៎អាចថាករណីអីដែរខ្លះមកគួរបាទករណីដែលត្រូវធ្វើការវះកាត់នោះវាមាន2វាមានករណីតាក់ទងជាមួយកូននិងករណីតាក់ទងជាមួយម្ដាយករណីតាក់ទងជាមួយនឹងកូនគឺថាកូននឹងវាខ្សោយកូននឹងវាអស់ទឹកភ្លោះម្ដាយការទៅក្រោមបានទេកូនដំបងបញ្ច្រាស់ហ្នឹងហើយហើយការបែកទឹកភ្លោះយូរមាត់ស្បូនអត់បើកហ្នឹងហើយកូនទៅតឹងពោះបាទហើយនឹងការជឿពោះយូរតែនៅខ្លះយើងទុកឲ្យគាត់សម្រាលទៅតាមផ្លូវក្រោមយើងមើលតែឃើញវាអំណោយផលហ្នឹងហើយប៉ុន្តែដោយសារតែមាត់ស្បូនអត់ព្រមបើកទៅមុខ
កូនវាចុះមកដោយសារក្បាលវាមុតមិនសូវល្អវារៀងងើយអញ្ចឹងធ្វើឲ្យទំហំក្បាលនឹងធំវាអត់ចូលអានតាគៀបដំបូងយើងមើលទៅឃើញកពស់សបូនអីតូចទេជាឈឺពោះទៅតាមលំដាប់លំដោយអញ្ចឹងយើងថាឲ្យកាលសិនពេលណាដល់គាត់ឈឺពោះយូរម៉ោងទៅណាយើងដោយប្រើតារាងតាមបានការសម្រាប់ឃើញថាគាត់ហួសម៉ោងហើយអញ្ចឹងយើងពិនិត្យវាតម្លៃទៅឃើញក្បាលវាមកងើយអត់ល្អអញ្ចឹងយើងក៏សម្រាប់ធ្វើការវះកាត់ក្នុងករណីហ្នឹងក៏មានដែរហ្នឹងហើយឬក៏ជុំការទៅយើងវាតម្លៃទៅឃើញកូនហ្នឹងវាធំពេកប្រហែលដូចមិញអញ្ចឹងម្ដាយឡើងគីឡូខ្លាំងទៅវាស់ទៅឃើញកូនជាង4គីឡូហ្នឹងហើយមើលទៅអង្គធិគាត់មិនដំណោយផលវាមិនស៊ីគ្នាអញ្ចឹងក៏ជាការកំណត់ឲ្យធ្វើការវះកាត់ទៅប្រចាំនៅតេតងទៅនឹងនៅពេលដែលស្ត្រីដែលគាត់សម្រាប់កូនដែលវះកាត់គឺត្រូវប្រើប្រាស់ថ្នាំស្ពឹកអីតើអាចនៅពេលដែលប្រើប្រាស់ថ្នាំស្ពឹកនេះអាចប៉ះពាល់ទៅដល់សុខភាពម្ដាយដែរទេឬក៏អាចថាប៉ះពាល់ទៅដល់សុខភាពទីរួមដែរទេគឺនិយាយអំពីផលវិបាកក្នុងកំឡុងពេលដែលយើងចាក់ថ្នាំស្ពឹកឬពេលដែលវះកាត់ហ្នឹងគឺថាអាចធ្វើឲ្យស្ត្រីហ្នឹងគាត់ថប់ដង្ហើមអាចធ្វើឲ្យគាត់នឹងក្អួតឬក៏គាត់អាចបាត់ប្រឈមជាមួយនឹងការឈឺក្បាលនៅក្រោយពេលវាកាត់អីជាដើមបាទហ្នឹងហើយប៉ុន្តែឲ្យមានបញ្ហាធ្ងន់ធ្ងរនោះមិនមានទេហើយមួយទៀតខ្ញុំក៏ជំរាបជូនដែរដែលតកតងជាមួយនឹងស្ត្រីក៏ចេះតែកំរអ៊ូតោចតែអំពីគាត់ចេះឈឺចង្កេះនៅពេលដែលយើងចាក់ថ្នាំស្ពឹកចឹងខ្នងហ្នឹងតាមពិតយើងប្រើមជ្ឈូលទូចណាហ្នឹងយើងប្រើមជ្ឈូលទូចណាព្រឹងថាធំយើងរសៃសក់បន្តិចអញ្ចឹងវាមិនងាយដូចថាវាមិនងាយនឹងឲ្យផលរំខានទៅលើការឈឺឆ្អឹងខ្នងឬក៏ឈឺចង្កេះហ្នឹងដែលបណ្ដាលមកពីការដែលយើងចាក់ឆ្អឹងខ្នងហ្នឹងទេប៉ុន្តែយើងដឹងហើយថាពេលមានទីពោះហ្នឹងគឺអាតិកាយើងវារីកហ្នឹងហើយអញ្ចឹងវារីកទៅតាមទំហំគាត់ពីពោះអញ្ចឹងទៅវាអាចឲ្យខុសវាអាចឲ្យគៀបរសៃបន្តិចទៅដែលឈឺរំខានអញ្ចឹងពេលណាដែលកូនកើតហើយគឺអារអានតាគៀរបស់យើងហ្នឹងវានឹងរួមទៅវិញអញ្ចឹងវាអាចរួមទៅវាអាចគៀបវាអាចឈឺអីបន្តិចទួចទៅលើសរសៃប្រសាទឆ្អឹងខ្នងរបស់យើងហ្នឹងអញ្ចឹងពេលខ្លះគាត់ថាហ្នឹងគាត់ចេះតែអារម្មណ៍ថាគិតថាមកពីតែយើងចាក់ឆ្អឹងខ្នងហ្នឹងប៉ុន្តែតាមធម្មតាអ្នកដែលកើតតាមធម្មជាតិជួនកាលវាមានសញ្ញាអញ្ចឹងដែរអញ្ចឹងគាត់បានចាំជំរាបជូនជាពលិទ្ធណាជាចំណោទាំងឡាយដែលគាត់តែងឆ្ងល់កន្លងមកណាចា៎